ក្ខុវិស័យនៃការអភិវឌ្ឍតំបន់ភូមិភាគឥសានគឺមានយូរហើយប៉ុន្តែធ្វើមិនបានដោយសារអីដោយសារគ្មានហេដ្ឋារចនាសម្ព័ន្ធប្រទេសពាក់កណ្ដាលសង្គ្រាមពាក់កណ្ដាលសន្តិភាពឬមួយក៏សង្គ្រាមពេញហើយជាតំបន់ដែលគ្រោះថ្នាក់គឺតំបន់លាក់ខ្លួនអំពើអុក្រិតកម្មផ្សេងផ្សេងគឺទៅលាក់ខ្លួននៅកន្លែងហ្នឹងអញ្ចឹងយើងមិនអាចឲ្យតំបន់ទាំងអស់ហ្នឹងវាដាច់ឆ្ងាយពីកណ្ដាលទេពីព្រោះជាទឹកដីរបស់យើងគឺជាមាតុភូមិរបស់យើងប៉ុន្តែអាជាក់ស្ដែងបើសិនជាយើងបាត់ដីទុកអាហ្នឹងចោលវារឹតតែងាយបាត់ទៅទៀតអញ្ចឹងទាល់តែយើងអភិវឌ្ឍជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីជួបគ្នាជាថ្មីនៅក្នុងកិច្ចសម្ភាសរបស់មាតុភូមិខ្ញុំដូចបានដឹងស្រាប់ហើយកាលពីសម័យសង្គមរាស្ត្រនិយមកម្ពុជានៅពេលនោះគឺមានការអភិវឌ្ឍច្រើនទាំងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចក៏ដូចជាវិស័យកសិកម្មនិងឧស្សាហកម្មជាដើមប៉ុន្តែជុំវិញការអភិវឌ្ឍនេះដែរបើសង្កេតទៅមើលតំបន់ភាគឥសានប្រទេសកម្ពុជានៅពេលនោះដូចជាខេត្តកោះចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីយើងអាចនិយាយបានថាគឺជាតំបន់ដាច់ស្រយាលដែលពិបាកនៅក្នុងការធ្វើដំណើរទៅដូចជាការរកស៊ីរបស់ទទួលទានរបស់ប្រជាពលរដ្ឋនៅតំបន់នោះជុំវិញបញ្ហានេះលោកបណ្ឌិតទៀតសុផលនឹងពន្យល់លម្អិតពាក់ព័ន្ធទៅនឹងស្ថានភាពតំបន់ភាគឥសានកម្ពុជានាសម័យសង្គមរាស្ត្រនិយមក៏ដូចជាតំបន់ភាគឥសានកម្ពុជានាសម័យបច្ចុប្បន្ននេះបាទជំរាបសួរលោកបណ្ឌិតជំរាបសួរបាទដូចបានលើកឡើងកំបញ្ញមិញអញ្ចឹងតើលោកបណ្ឌិតអាចពន្យល់បានទេថាតំបន់ភាគឥសាននៃប្រទេសកម្ពុជាក្រោយកម្ពុជាទទួលបានឯករាជ្យគឺស្ថិតនៅក្នុងស្ថានភាពបែបណាសម្តេចទ្រង់អាដាមអស់លោកលោកស្រីនិងជាពិសេសយុវនិស្សិតទាំងអស់ជាទីគោរពនិងជាទីស្នេហាបើសិនជាយើងពិនិត្យមើលខាងភូមិភាគឥសាននៃប្រទេសរបស់យើងសូម្បីតែឈ្មោះខេត្តរតនគិរីនិងមណ្ឌលគិរីពីដើមអត់មានទេទើបតែទសវត្ស60នៅក្នុងទិសដៅអភិវឌ្ឍភូមិភាគឥសាននេះហើយទើបសម្តេចព្រះនរោត្តមសីហនុលោកបានបង្កើតរដ្ឋបាលខេត្តនេះឡើងខេត្តឈ្មោះថាខេត្តរតនគិរីខេត្តមណ្ឌលគិរីពីមុនគឺផ្សារភ្ជាប់ទៅនឹងខេត្តស្ទឹងត្រែងនិងខេត្តកោះចេះហើយក្នុងទិសដៅអភិវឌ្ឍនេះពីព្រោះខេត្តនេះនៅដាច់ស្រយាលហើយនៅពេលដែលដាច់ស្រយាលទៅគឺពិបាកគ្រប់គ្រងតើវាកើតឡើងអីនៅពេលដែលពិបាកគ្រប់គ្រងយើងឃើញថានៅពេលដែលមានបញ្ហាអ្នកដែលជាប់ពីរដ្ឋជនអក្រិតជនផ្សេងផ្សេងតែងទៅរត់ទៅពួននៅទីហ្នឹងហើយការធ្វើចំនួនជួញដូរដែលខុសច្បាប់ដូចជាគ្រឿងញៀនរថពន្ធអាវុធផ្សេងផ្សេងគឺទៅលាក់ខ្លួននៅទីហ្នឹងដែរហេតុដូច្នេះហើយនៅក្នុងចក្ខុវិស័យរបស់ព្រះអង្គក៏លើកឡើងនៅកម្មវិធីអភិវឌ្ឍដោយប្រកាសបងប្អូនណាដែលអត់មានដីក្រីក្រលោកមានកម្មវិធីចែកគូចែករនាស់ចែកគ្រឿងឧបករណ៍ធ្វើកសិកម្មហើយចែកដីឲ្យនៅមណ្ឌលគិរីបើតាមទិន្នន័យដែលខ្ញុំបានគឺឲ្យរហូតដល់មួយគ្រួសារ5ហិកតាតែដីទលាយើងយកលឿនហ្នឹងទៀតក៏បានដែរប៉ុន្តែអ្វីមិនសំខាន់5ហិកតា10 20ហិកតាឯងប៉ុន្តែធ្វើឲ្យយកទៅណាបាទធ្វើហើយវាអត់មានផ្លូវអត់មានអីតាក់ទងនេះសោះដូចជាខ្ញុំបានជួបសម្ភាសជាមួយនឹងនួនជានៅមុនពេលដែលគេចាប់គាត់មកប្រជុំមុខនឹងការកាត់ក្តីអវតកហ្នឹង
គាត់ថាកាលសម័យតស៊ូអត់មានអីជីកទេដើរហ្មងដើរពីភ្នំពេញទៅរតនគិរីគឺត្រូវការពេលវេលាមួយខែបាទមួយខែទៅមួយខែមកគឺដើររហូតអញ្ចឹងបានន័យថាអាតំណាក់តំណងគ្នាហើយមកសម័យក្រោយនេះទៀតក៏យើងដើម្បីចង់ទៅរតនគិរីមណ្ឌលគិរីទាល់តែកាត់តាមវៀតណាមចេញតាមព្រំប្រទល់យើងមកចុះមកដល់ទីក្រុងព្រៃនគរហើយបានយើងចេញមកតាមខេត្តស្វាយរៀងមកប្រទេសយើងអញ្ចឹងបានន័យថាខេត្តទាំងអស់នោះជាតំបន់ដាច់ស្រយាលចុះកម្មវិធីរបស់ព្រះអង្គគឺមាននៅសេះសាល់បើតាមខ្ញុំដឹងមាននៅសាល់ភូមិមួយដែរណាដែលជាសាល់តាំងពីសម័យសង្គមរាស្ត្រនិយមហើយឥឡូវគ្រាន់វាមានទឹកតាំងប្រវត្តិសាស្ត្រនៅក្នុងខេត្តមណ្ឌលគិរីនឹងក្នុងស្រុកកោះញែកអាចអ្នកណាគេទៅអាចរកភូមិនឹងឃើញណាដែលជាបន្សល់ពីសង្គមរាស្ត្រនិយមប៉ុន្តែនៅពេលនោះគ្រាន់តែប្រជាជនគ្នាអត់មានលទ្ធភាពអីរស់នៅតាមបែបធម្មជាតិចេះតែបន្តជីវិតទៅនឹងមួយទៀតនៅតាមខេត្តភូមិភាគឥសានគឺកន្លែងលាក់ខ្លួនរបស់ពួកខ្មែរក្រហមអន្តរបានថាលាក់ខ្លួនវាស្ងាត់វាឆ្ងាយអាការគ្រប់គ្រងពីរដ្ឋអំណាចនោះវាខ្សោយអញ្ចឹងហើយនៅឆ្នាំ1963នៅពេលដែលរដ្ឋអំណាចសម្ដេចព្រះនរោត្តមសីហនុចាប់ដើមធ្វើការបោសសម្អាតពួកខ្មែរក្រហមមូលដ្ឋានរបស់ពួកខ្មែរក្រហមនៅពេលហ្នឹងនៅមន្ទីរស100នៅឯចំការកៅស៊ូស្រុកមេមត់ស្នួលកាចេះអានេះទេអញ្ចឹងគេបានបងវែទៅធ្វើមូលដ្ឋានរបស់គេនៅឯភូមិភាគឥសានវិញហើយសួរថាទៅធ្វើភូមិភាគឥសានហ្នឹងយ៉ាងម៉េចដែរតាមខ្ញុំស្រាវជ្រាវអ្នកដែលបានទៅរស់នៅថាអត់មានការគ្រប់គ្រងដិតដល់ពីរដ្ឋបាលព្រោះឯអាដីហ្នឹងវាធំហើយព្រៃដូច្នេះធ្វើឲ្យពួកហ្នឹងមានការតស៊ូហ្នឹងបានស្រួលងាយស្រួលប៉ុន្តែមកដល់សម័យទម្លាក់ក្របបែកដល់ពេលសម័យទម្លាក់ក្របបែកទម្លាក់ក្របបែកមិនមែនចាប់តាំងពីឆ្នាំ1970ទេនៅតំបន់ខាងនោះគឺចាប់ដើមតាំងពីទសវត្ស60បើតពាំងធ្លុំចាប់តាំងពីឆ្នាំ1963សហរដ្ឋអាមេរិកទម្លាក់ដាស់ក្របបែកដែលចោទថាកន្លែងហ្នឹងជាតំបន់ដែលពួកយកុងលាក់ខ្លួនហើយមិនត្រឹមតែការទម្លាក់គ្រាប់បែកយ៉ាងសន្ធោសន្ធៅទៅលើតំបន់ភូមិភាគឥសានទេគឺនៅតាមទន្លេណាទន្លេសេសានទន្លេដាក់មីនបណ្ដែតពីព្រោះសហរដ្ឋអាមេរិកគិតថាកន្លែងហ្នឹងគឺជាកន្លែងដែលផ្លូវលំហូរជាមិញអញ្ចឹងបានន័យថាតំបន់ភូមិភាគឥសានរបស់យើងមិនត្រឹមតែជាតំបន់មួយអត់មានការអភិវឌ្ឍគឺជាតំបន់មួយអសន្តិសុខដោយសារសង្គ្រាមតាំងមុនគេទៀតអញ្ចឹងបើសិនជាអ្នកណាគេណាបានទៅតំបន់ភូមិភាគឥសានទៅសិក្សាអំពីការធ្វើផ្លូវតំបន់អភិវឌ្ឍត្រូវគិតអំពីមីនក្របបែកសំណល់ដែលមិនទាន់ផ្ទុះនេះគឺជាសំណល់ពីសង្គ្រាមយើងគិតថាតំបន់ហ្នឹងប្រហែលជាអត់មានសង្គ្រាមតែតាមពិតក្របបែកដែលធ្លាក់ពីលើមកហ្នឹងច្រើនជាងតំបន់ផ្សេងៗទៀតបាទលោកបណ្ឌិតយើងបកត្រឡប់ក្រោយបន្តិចជុំវិញផែនការអភិវឌ្ឍរបស់សម្ដេចព្រះនរោត្តមសីហនុទៅតំបន់ភាគឥសានកម្ពុជានាសម័យនោះតើនៅ
ពេលនោះមុននឹងមានការអភិវឌ្ឍតើប្រជាជនមានចំនួនប្រមាណដែរហើយនៅពេលដែលព្រះអង្គបកូនាបានបំពីអំពាវនាវរុញប្រជាពលរដ្ឋទៅរស់នៅតំបន់នោះតើមានចំនួននៃការកើនឡើងនឹងកម្រិតណាដែរបើសិនជាគិតមើលចំនួនប្រជាជននៅក្នុងខេត្តនីមួយៗគឺមិនដល់ម៉ឺនទេប្រហែលជាត្រឹម1000គ្រួសារឯទេបាទហើយមិនត្រឹមតែប៉ុណ្ណឹងគឺរួមទៅដាច់ពីគ្នាឆ្ងាយទៀតច្រើនតែពួកបងប្អូនជនជាតិដើមភាគតិចបាទហើយពួកជនជាតិដើមភាគតិចគឺរស់នៅតាមរបៀបធម្មជាតិមានអីហូបហ្នឹងទៅណាជាមួយនឹងព្រៃព្រឹក្សាលតាវល់អ្វីដែលមានហ្នឹងហើយបើសិនជាឲ្យលើសហ្នឹងក៏វាមិនកើតដែរពីព្រោះផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធបើសិនជាបានឲ្យដឹកយកមកលក់ភ្នំពេញទៅដើរមួយខែដូច្នេះវាដាច់ពីការអភិវឌ្ឍនៃតំបន់កណ្ដាលឆ្ងាយនៅពេលហ្នឹងបាទអញ្ចឹងតើការអភិវឌ្ឍរបស់សម្ដេចព្រះនរោត្តមសីហនុនាសម័យនោះតើព្រះអង្គបានជោគជ័យឬក៏យ៉ាងណាដែរយើងឃើញហើយថាមិនបានជោគជ័យទេអ្វីដែលព្រះអង្គបានកសាងទី1ប្រជាជនភាគច្រើនគឺរត់ចេញពីនឹងមកវិញចែកគូចែកកបីចែករនាស់ចែកនិងកលណាយកឈ្មោះប្រមូលទទួលឲ្យលក់ហើយទៅនៅស្រុកកំណើតរបស់ខ្លួនអត់ដីដែរប៉ុន្តែអ្នកដែលបានទៅដល់ឃើញនៅសល់បានមកភូមិដែរដែលនៅក្នុងមណ្ឌលគិរីបងប្អូនអាចអញ្ជើញទៅស្រុកកោះញៃគឺមានប្រវត្តិតស៊ូតាំងពីសម័យសង្គមរាជនិយមរហូតមកដល់ឥឡូវហើយមិនមែនបានន័យថាបងប្អូននៅនឹងរស់នៅដោយធូរធារអីទេគ្រាន់តែនេះជាទឹកតាំងប្រវត្តិសាស្ត្រមួយដែលសល់ពីរបបសង្គមរាជនិយមមកបើយើងក៏លើកទៅមើលតំបន់នោះគឺមានរយៈចម្ងាយឆ្ងាយខ្លាំងហើយព្រៃក៏ច្រើនហើយគឺដូចលោកបណ្ឌិតមានប្រសាសន៍អញ្ចឹងគឺអសន្តិសុខបើយើងមិនអាចធ្វើការអភិវឌ្ឍបាននាសម័យនោះហើយបើទុកចោលតំបន់ភាគឥសាននោះជាតំបន់មួយដាច់ដោយឡែកចេញពីតំបន់កណ្ដាលតើវានឹងប្រឈមនឹងហេតុអ្វីខ្លះវាអាចប្រឈមច្រើនប្រឈមទី1គឺជាកន្លែងលាក់ខ្លួនពួកអក្រិតជនប្រឈមទី2យើងអាចបាត់ដីហេតុដូចម្តេចបានបាត់ដីបើសិនជាមានអ្នកណាគេទៅនៅត្រង់កន្លែងហ្នឹងហើយឧបមាថាមានជនជាតិវៀតណាមមកនៅហ្នឹងណាជនជាតិឡាវហើយនៅពេលដែលនៅក្នុងច្បាប់គេមានរឿងមួយច្បាប់គេមានមេត្រាគេមានចម្ពោះផុសគេចែងតាមច្បាប់អាហ្នឹងគឺជារឿងមួយវានៅលើកដាស់ប៉ុន្តែមួយទៀតគេហៅថា le juré et le fact បានន័យថាច្បាប់នឹងជាកត្តាជាក់ស្ដែងបើសិនជាគេមកនៅពេញគឺកត្តាជាក់ស្ដែងកត្តាច្បាប់នៅលើកដាស់គឺជារបស់យើងដល់ពេលកត្តាជាក់ស្ដែងគេនៅពេញអញ្ចឹងរឿងហ្នឹងបើសិនជាយើងអត់អភិវឌ្ឍមានអ្នកណាគេមកនៅគឺប្រកាសជាយើងអាចបាត់បង់ហើយជជែកគ្នាអាចមានទំនាស់ធំកើតឡើងអញ្ចឹងហើយការអភិវឌ្ឍគឺជារឿងមួយដ៏សំខាន់អភិវឌ្ឍត្រូវតែមានច្បាប់មានរដ្ឋអំណាចរដ្ឋបាលណាតាំងពីថ្នាក់ខេត្តដល់ស្រុកដល់ឃុំដល់ភូមិណាក្តាប់ឲ្យណែនការចិញ្ចូលរបស់ប្រជាជនគ្រប់បែបយ៉ាងហើយខ្ញុំឃើញខ្ញុំតាមដានហើយក៏មានអភិបាលខេត្តមួយចំនួនស្និទ្ធស្នាលជាមួយនឹងខ្ញុំដែរដឹងច្បាស់ណាអស់ហ្នឹងគឺធ្វើការអត់មានយប់អត់មានថ្ងៃទេធ្វើម៉េចដើម្បី
តំបន់ដាច់ស្រយាលហ្នឹងដាច់ខាតគឺមិនអោយបាត់បង់សូម្បីតែ1មីលីម៉ែត្រគឺជាផ្នែកជាចំណុចសម្រាប់បងប្អូនយើងទាំងអស់គ្នាសម្រាប់តអ្នកដែលនៅឆ្ងាយទេដែលមើលមិនឃើញបើសិនជាទៅដល់មិនដឹងថាគេប្រឹងប្រែងយ៉ាងម៉េចក្នុងនាមជាខ្មែរក្នុងនាមជាទឹកដីក្នុងនាមជាមាតុភូមិរបស់យើងទាំងអស់គ្នាហ្នឹងបាទបាទលោកបណ្ឌិតបាទមានន័យថាសម័យសង្គមរាជនិយមបកគោណាមិនទទួលបានជោគជ័យទេក្នុងការអភិវឌ្ឍតំបន់ភាគឦសានយើងហើយឈានមកដល់សម័យខ្មែរក្រហមក៏យើងមិនអាចរំពឹងថាមានការអភិវឌ្ឍច្រើនពីសម័យពីតំបន់នោះដែរនៅທາງតំបន់នោះដែរប៉ុន្តែនៅក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាតើតំបន់ភាគឦសានកម្ពុជានៅពេលនោះមានចាប់ផ្ដើមមានការអភិវឌ្ឍនិងប្រែប្រួលយ៉ាងម៉េចខ្លះនៅក្នុងសម័យនោះដែលប្រទេសយើងកំពុងតែស្ថិតនៅក្នុងភាពក្រីក្រខ្លាំងនោះបើសិនជាយើងពិនិត្យមើលការអភិវឌ្ឍភូមិភាគឦសាននៅក្នុងដំណាក់កាលសាធារណរដ្ឋប្រជាមានិតកម្ពុជាបើនិយាយរឿងនេះយើងក៏មិនភ្លេចទេទិសមួយទិសចលនាតស៊ូមួយគឺមកពីភូមិភាគឦសាននៅក្នុងចលនានៃរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលដឹកនាំដោយសមមិត្តប៊ុនមីសមមិត្តប៊ូថងណាហើយដូច្នេះហើយយើងឃើញថាចលនាតស៊ូទាំងអស់ហ្នឹងហើយម្យ៉ាងទៀតក្រោយថ្ងៃ7មករាឆ្នាំ1979គឺរដ្ឋអំណាចនៃបកប្រជាជនបដិវត្តកម្ពុជាក៏បញ្ជូនកម្លាំងឲ្យបង្កើតជាប្រព័ន្ធគ្រប់គ្រងនៅទីនោះណាទី1ឃើញថានៅក្នុងដំណាក់កាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាកម្លាំងខ្មែរក្រហមទៅអត់មានទេមិនដូចខាងភូមិភាគពីយប់ទេបើសិនជាភូមិភាគពីយប់ឯងណាចាប់តាំងព្រះវិហារឧត្តមមានជ័យបៃលិនបាត់ដំបងបន្ទាយមានជ័យគឺជាតំបន់ដែលពោពេញទៅដោយសង្គ្រាមក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាតែបើសិនជាងាកមកខាងភូមិភាគឦសានគឺមិនសូវមានខ្មែរក៏នេះគឺជាចំណុចល្អមួយណាចំណុចល្អមួយក៏ប៉ុន្តែបើសិនជាយើងពិនិត្យមើលការរីកចម្រើនវិញក៏អត់ដែរតែបន្តរីកចម្រើនអត់ដែរនៅតែលំបាកបើសិនជាយើងធ្វើដំណើរកាត់តាមភូមិភាគឧត្តរកាត់តាមភូមិភាគពាយព្យមកភ្នំពេញក៏ឆ្លងកាត់តំបន់អសន្តិសុខដូចខ្ញុំបានរៀបរាប់មិញអញ្ចឹងត្រូវឆ្លងកាត់តំបន់អសន្តិសុខបើសិនជាឆ្លងកាត់តំបន់អសន្តិសុខគឺជាការចាំបាញ់ស្ទាក់ដោយពួកខ្មែរក្រហមគឺយើងទៅអត់រួចទេសង្គ្រាមប្រទេសយើងពាក់កណ្ដាលសន្តិភាពពាក់កណ្ដាលសង្គ្រាមហើយខ្ញុំបានជម្រាបឲ្យផ្នែកខាងជើងហើយនៅផ្នែកខាងពីយប់គឺជាតំបន់ក្តៅតំបន់ប្រយុទ្ធហើយចំណែកខាងភូមិភាគឦសានឆ្ងាយដាច់ស្រយាលអត់មានផ្លូវអញ្ចឹងយើងត្រូវពឹងវៀតណាមយើងត្រូវចេញទៅវៀតណាមណាដើម្បីតាក់ទងមកភ្នំពេញចេញពីទៅវៀតណាមទៅដល់ព្រៃនគរហើយមកភ្នំពេញយើងវិញអញ្ចឹងបានជាយើងបានជួបឲ្យលោកពូលីសានគាត់ធ្លាប់ធ្វើជាអភិបាលខេត្តមណ្ឌលគិរីរយៈពេល4ឆ្នាំលោកថាដោយសារផ្លូវឆ្ងាយពេកតែទៅមណ្ឌលគិរីចង់ទៅនៅមណ្ឌលគិរីអត់ចង់ទៅណាហើយបើសិនជាមកដល់ភ្នំពេញហើយដូចប្របាក់មិនចង់ត្រឡប់ទៅវិញព្រោះឆ្ងាយពេកឆ្ងាយពេកបាទក៏ប៉ុន្តែមិនមែនបានន័យថាអត់មានពួកខ្មែរក្រហមទេណាលោកក៏បានមានប្រសាសន៍ដែរធ្លាប់ប៉ះពើប្រយុទ្ធគ្នាក៏ប៉ុន្តែវាមិនខ្លាំងហើយម្យ៉ាងវិញទៀតពួកខ្មែរក្រហមមិនអាចនៅទីនឹងបានទេតែបើថាមិនអាចនៅទីនឹងខ្មែរក្រហមត្រូវទទួលស្បៀង
ទទួលគ្រឿងអាវុធយុទ្ធភណ្ឌផ្សេងផ្សេងឧបត្ថម្ភតាមប្រទេសថៃហេតុដូច្នេះព្រំប្រទល់យើងមានព្រំប្រទល់មិត្តភាពជាមួយនឹងវៀតណាមហេតុដូច្នេះវៀតណាមមិនអនុញ្ញាតឲ្យដឹកអាវុធយុទ្ធភណ្ឌឲ្យខ្មែរក្រហមទេនេះគឺជារឿងវិជ្ជមានមួយសម្រាប់ផ្នែកខាងសន្តិសុខរបស់យើងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាអញ្ចឹងហើយបានជាខ្ញុំដាក់សំណួរថាហេតុដូចម្តេចបានជាខាងហ្នឹងមិនសូវមានខ្មែរក្រហមណាវាទៅវាមិនរួចមកពីតំបន់ភូមិសាស្ត្រណាហើយសាមគ្គីភាពរវាងកម្ពុជានិងវៀតណាមហ្នឹងដែលធ្វើឲ្យកម្លាំងដែលប្រឆាំងរាជរដ្ឋាភិបាលហ្នឹងក៏វាអត់មានលទ្ធភាពដើម្បីប្រឆាំងដែរប៉ុន្តែអ្វីដែលសំខាន់គឺយើងនៅតែអត់ទាន់អភិវឌ្ឍបានពីព្រោះស្រុកយើងណារវល់តែពាក់កណ្ដាលសង្គ្រាមពាក់កណ្ដាលសន្តិភាពហើយម្យ៉ាងទៀតប្រទេសយើងទទួលការហ៊ុំព័ទ្ធដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីលោកខាងលិចទៀតណាធ្វើតែបិទតែយើងបានរំដោះប្រជាជនចេញពីរបបប្រល័យពូជសាសន៍ក៏ប៉ុន្តែលោកខាងលិចណាជាងមកចំហៀងពិភពលោកដែលគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចយើងបាទបាទអរគុណលោកបណ្ឌិតស្ដាប់ទៅការទស្សនវិស័យនៅក្នុងការអភិវឌ្ឍតំបន់ភាគអេសានកម្ពុជាគឺមានតាំងពីយូរហើយតាំងពីកម្ពុជាទទួលបានឯករាជ្យប៉ុន្តែมันអាចទៅរួចតាំងពីសម័យបកគោណាក៏មិនជោគជ័យដល់សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាក៏មិនជោគជ័យប៉ុន្តែបើយើងក៏លើកទៅមើលបច្ចុប្បន្នភាពនៅតំបន់ភាគអេសានកម្ពុជាហាក់មានការរីកចម្រើនខ្លាំងនៅបច្ចុប្បន្ននេះតើការអភិវឌ្ឍនៅក្នុងតំបន់នោះវាផ្ដើមចេញពីពេលណាពីកលតិសៈណាមួយនៃនយោបាយកម្ពុជាអំបញ្ញមិញខ្ញុំបាននិយាយថានៅពេលដែលស្រុកសង្គ្រាមពាក់កណ្ដាលសង្គ្រាមពាក់កណ្ដាលសន្តិភាពយើងគ្មានឱកាសដើម្បីអភិវឌ្ឍទេណាទោះបីយើងធ្វើស្ពានហើយថ្មីមកខាងទៀតគេយកមីនមកចងដាក់ផឹកដាច់បាត់ហើយដូច្នេះអាសង្គ្រាមនេះវាបំផ្លាញសពបំផ្លាញគ្រប់ណាมันអាចឲ្យយើងមានឱកាសអភិវឌ្ឍបានទេទើបតែក្រោយពេលដែលយើងបានសន្តិភាពថ្ងៃទី29ខែធ្នូឆ្នាំ1998ណាដែលយើងបានសន្តិភាពពេញលេញក្រោយពីការដាក់ចុះនៅនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនណាបានជោគជ័យហើយនៅពេលនោះយើងគិតមើលខែធ្នូណាឆ្នាំ1998មកដល់ថ្ងៃទី22ខែតុលាឆ្នាំ1999គឺមានកិច្ចប្រជុំមួយនៅវៀងចន្ទគឺកិច្ចប្រជុំថ្នាក់កំពូលគឺថ្នាក់នាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីកម្ពុជានាយករដ្ឋមន្ត្រីវៀតណាមនិងនាយករដ្ឋមន្ត្រីឡាវនៅពេលនោះគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដាក់ចុះនៅគម្រោងមួយថាឥឡូវណាយើងអភិវឌ្ឍនៅវិស័យចាំបាច់មួយចំនួនណាពីព្រោះវៀតណាមគេក៏ឆ្ងាយដាច់ស្រយាលខេត្តទាំងអស់ហ្នឹងក៏មិនមែនជាខេត្តអ្នកមានដែរណាតើទៅព្រៃនគរទៅអីទៅបានសបោណាហើយខាងឡាវក៏អញ្ចឹងដែរអញ្ចឹងសម្ដេចមើលឃើញត្រង់កន្លែងហ្នឹងថាយើងត្រូវការពឹងគ្នាទៅវិញទៅមកនៅលើហេដ្ឋារចនាសម្ព័ន្ធសង្គមមួយចំនួនដែលអាចគិតថាខេត្តទាំងអស់ហ្នឹងធ្វើតំណាក់តំណងគ្នាគឺចំណាញ់ជាងតំណាក់តំណងនៅជាមួយនឹងកណ្ដាលអញ្ចឹងហើយសម្ដេចក៏លើកដាក់ចុះនៅកិច្ចសហប្រតិបត្តិការ CLV ដែលកម្ពុជាឡាវអនវៀតណាម DTA បានន័យថា Develop Triangle បានន័យថាធ្វើជាតំបន់ត្រីកោណអភិវឌ្ឍបាទបាទលោកបណ្ឌិតបាទយើងក៏លើកទៅមើលការកសាងសន្តិភាពរហូតដល់ទទួលបានសន្តិភាព
ក្រោមគោលនយោបាយឈ្នះឈ្នះគឺនៅចុងឆ្នាំ1998ដោយលោកបណ្ឌិតមានប្រសាសន៍ហ្នឹងនៅឆ្នាំ1999សម្ដេចបានជាលើកឡើងនៅទស្សនៈវិស័យក្នុងការអភិវឌ្ឍតំបន់ភាគឦសានតើអ្វីជាភាពចាំបាច់ដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាសម័យនោះលោកមានទស្សនៈវិស័យមើលឃើញថាតំបន់នោះចាំបាច់ត្រូវការអភិវឌ្ឍចាំបាច់ហេតុអ្វីទៅប្រកបដែរយើងបាននិយាយច្រើនហើយចក្ខុវិស័យនៃការអភិវឌ្ឍតំបន់ភូមិភាគឦសានគឺមានយូរហើយប៉ុន្តែធ្វើមិនបានដោយសារអីដោយសារគ្មានហេដ្ឋារចនាសម្ព័ន្ធប្រទេសពាក់កណ្ដាលសង្គ្រាមពាក់កណ្ដាលសន្តិភាពឬមួយក៏សង្គ្រាមពេញហើយជាតំបន់ដែលគ្រោះថ្នាក់គឺតំបន់លាក់ខ្លួនអំពើអុក្រិតកម្មផ្សេងៗគឺទៅលាក់ខ្លួននៅកន្លែងហ្នឹងអញ្ចឹងយើងមិនអាចឲ្យតំបន់ទាំងអស់ហ្នឹងវាដាច់ឆ្ងាយពីកណ្ដាលពីព្រោះជាទឹកដីរបស់យើងគឺជាមាតុភូមិរបស់យើងហើយលើសពីនេះតំបន់ហ្នឹងគឺជាតំបន់មួយដែលសម្បូរព្រៃសម្បូររ៉ែណារ៉ែមាសខ្ញុំទៅនៅពេលដែលកំឡុងឈូសតាមព្រំដែនធ្វើខ្សែក្រវ៉ាត់ព្រំដែនណាគឺឃើញសរសៃមាសដាក់ទៅលើកមកប្រឡាក់ទាំងដៃប្រឡាក់ទាំងជើងទៀតខ្ញុំគិតថាអូគឺទៅដីនេះគឺដីមាសដីពេជ្ររបស់ខ្មែរតែម្ដងហើយអាណត្តកងកម្លាំងនៅនឹងគេទៅឆ្ងាយដាច់ស្រយាលពីផ្ទះធ្វើខ្សែបន្ទាត់ព្រំដែនណាអានឹងយើងនិយាយនៅក្រោយទៀតប៉ុន្តែយើងនិយាយអំពីភាពចាំបាច់មួយដែលសំខាន់បំផុតចំពោះសំណួរដែលសួរខ្ញុំថាចក្ខុវិស័យមានយូរហើយអំពីការអភិវឌ្ឍតំបន់ទាំងអស់ហ្នឹងអញ្ចឹងទើបតែយើងបានសន្តិភាពបើយើងអត់សន្តិភាពក៏គ្មានឱកាសដែរដល់ពេលមានសន្តិភាពទៅទើបសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដាក់ចុះនៅការអភិវឌ្ឍមួយដើម្បីកុំឲ្យតំបន់ទាំងអស់ហ្នឹងវាដាច់ឆ្ងាយពីស្នូលពីតំបន់កណ្ដាលដែលជាមាតុភូមិរបស់យើងទាំងអស់ហ្នឹងបាទកលេសទៅមើលផែនការអភិវឌ្ឍត្រីភាគីដែលយើងហៅថាតំបន់អភិវឌ្ឍត្រីកោដនៅភាគឦសានកម្ពុជាវៀតណាមឡាវហ្នឹងតើនៅសម័យនោះវាដល់ទៅលើការអភិវឌ្ឍអ្វីខ្លះជាចម្បងដែលនាំដែលយើងអាចគិតថាវានឹងជួយឲ្យតំបន់នោះមានការអភិវឌ្ឍលឿនខុសពីតំបន់ផ្សេងៗចម្ពោះកិច្ចព្រមព្រៀងកម្ពុជាឡាវវៀតណាមគឺវាមានលក្ខណៈពិសេសមួយមិនមែនបានទេយើងព្រមព្រៀងទាំងអស់ទេគឺយើងត្រូវគិតថាតើអ្វីដែលយើងព្រមព្រៀងហើយអ្វីដែលយើងមិនព្រមព្រៀងអានឹងត្រូវញែកចាញ់ទី1ព្រំដែនសីមាគឺអត់មានព្រមព្រៀងទេព្រមព្រៀងបង្កើតខណ្ឌសីមាគឺភាគីទាំងសងខាងប្រឹងប្រែងដើម្បីការពារអធិបតេយ្យភាពវៀតណាមគេការពាររបស់គេយើងការពាររបស់យើងឡាវការពារហើយព្រមព្រៀងនេះបង្កើតជាខណ្ឌសីមាប៉ុន្តែគ្រាន់តែយើងធ្វើកិច្ចសហប្រតិបត្តិការដើម្បីឲ្យខណ្ឌសីមានេះคล้ายទៅជាខណ្ឌសីមាមិត្តភាពបាទតើព្រមព្រៀងអីទៀតព្រមព្រៀងផ្សារភ្ជាប់តំបន់សេដ្ឋកិច្ចឃើញទេឥឡូវណាបើសិនជាយើងពិនិត្យមើលតំបន់សេដ្ឋកិច្ចរបស់យើងបើសិនជាប្រជាជនរបស់យើងផលិតបាននៅក្នុងភូមិភាគឦសានត្រូវដឹកឡើងទៅកំពង់ផែកំពង់សោមតើត្រូវឆ្លងកាត់អីខ្លះថាយើងអត់មានសង្គ្រាមទេណាទី1យើងអត់ទាន់មានផ្លូវទេអញ្ចឹងតើយើងត្រូវដឹកយ៉ាងម៉េចថាធ្វើផ្លូវឲ្យបានចុះណាយើងដឹកមកតំមទៅដល់កំពង់សោមតែត្រូវការរយៈពេលប្រហែលជប់បើសិនជាចេញច្រកទៅវៀតណាមធ្លាយទៅកំពង់ផែវៀតណាមវាជិតជាង
ហើយធម្មតាបើសិនជានិយាយពីរឿងពាណិជ្ជកម្មពាណិជ្ជករទិសដៅធំទី1សន្តិសុខទី2ចំណេញបើនិយាយតែអត់សន្តិសុខគាត់មិនទៅទេទី1មានសន្តិសុខឲ្យគាត់សិនទី2តើផ្លូវណាដែលគាត់អាចរកចំណេញច្រើនជាងគេអញ្ចឹងហើយបានជាព្រមព្រៀងគ្នាណាព្រមព្រៀងគ្នាផ្សារភ្ជាប់នៅតំបន់សេដ្ឋកិច្ចណាយើងតាក់ទងអ្នកវិនិយោគអ្នកវិនិយោគទៅមុនគេគឺជប៉ុនកាលហ្នឹងយើងមានមោទនភាពដែរជប៉ុនឲ្យ20លានតែយើងបានទទួល7លានកន្លះអញ្ចឹងបើសិនជាចែក3ទៅយើងច្រើនជាងគេនេះហើយយកមកអីយកមកធ្វើកន្លែងទឹកស្អាតធ្វើជាវិរិយអកិសនីតូចមួយណានៅខេត្តរតនគិរីដើម្បីអីដើម្បីឲ្យមនុស្សទៅរស់នៅកើតដើម្បីឲ្យមនុស្សទៅរស់នៅកើតមនុស្សរស់នៅមានអារម្មណ៍ថាជាស៊ីវីលីណាស៊ីវីលីសេសិនមួយគឺជាអរិយធម៌មួយមិនមែនបានទៅអាសម្មោចចង្អាក៏វាខំអាភ្លើងក៏អត់មានមិនមែនទេត្រូវតែអភិវឌ្ឍឲ្យដល់កម្រិតមួយបាទអញ្ចឹងហើយធ្វើបើសិនជាគិតអំពីតំណែងតំណងសេដ្ឋកិច្ចរហូតដល់សប្ងាយផ្លូវភាបានទៅផ្លូវស្រួលដូចជាទៅតំបន់អីផ្សេងផ្សេងទៀតកាលមុនដើរទៅមួយខែត្រឡប់មកវិញមួយខែហើយក្រោយមកទៀតណាមិនទាន់មានផ្លូវជិះកលុកចុះឡើងត្រូវដេកយប់ពីរយប់បន្តដល់ពំពីអីសានឥឡូវអត់ទេទៅវិលល្ងាចក៏បានដែរអញ្ចឹងបានន័យថានេះគឺជាទិសដៅអភិវឌ្ឍចក្ខុវិស័យរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនណាដែលបានលើកឡើងពីឆ្នាំ1999មកផ្សារភ្ជាប់តំបន់ទាំងអស់ហ្នឹងផ្សារភ្ជាប់មកទីក្រុងភ្នំពេញដែលលែងពិបាកហ្នឹងគឺអភិវឌ្ឍប្រហែលជា11 12ឆ្នាំពីព្រោះផ្លូវបានផ្សារភ្ជាប់ទាំងអស់ខ្ញុំបានទៅផ្ទាល់គ្រាន់តែឮសូរថាផ្លូវហ្នឹងបើកគឺទៅភ្លាមគឺនៅក្នុងអំឡុងឆ្នាំ2011 2012បាទបាទបាទអរគុណលោកបណ្ឌិតលោកបណ្ឌិតតើអ្វីជាចំណុចសំខាន់ឬក៏ចំណុចពិសេសនៃតំបន់ត្រីកោណអភិវឌ្ឍរវាងកម្ពុជាឡាវនិងវៀតណាមដែលជំរុញឲ្យជប៉ុនអ្នកដែលជាប្រទេសមួយដែលដាច់ដライនេះក៏លេចមើលឃើញតំបន់នោះហើយផ្ដល់ជំនួយឲ្យតំបន់នោះដើម្បីអភិវឌ្ឍនៅលើទិសដៅសកលលោកណាសកលលោកបណ្ដាប្រទេសអ្នកមានអ្នកមានលើសកលលោកណា G7 ហ្នឹងគេតែងតែប្រជុំគ្នាគេតែងតែមានកំណត់ថាធ្វើម៉េចដើម្បីឲ្យសកលលោកហ្នឹងទទួលបាននូវសុខដុមនីយកម្មអញ្ចឹងអាសុខដុមនីយកម្មនេះគេសម្លឹងឃើញណាកន្លែងណាដែលអត់អភិវឌ្ឍត្រូវតែជួយកន្លែងហ្នឹងឲ្យអភិវឌ្ឍឡើងអញ្ចឹងទិសដៅរបស់ជប៉ុនណាទី1គឺជួយកន្លែងហ្នឹងឲ្យអភិវឌ្ឍឡើងឲ្យមានមនុស្សទៅរស់នៅបានណាដើម្បីឲ្យមនុស្សទៅរស់នៅបានតើមានហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចណាមិនមែនបាននេះថាយកទៅដាំដំណាំមិនដឹងយកទៅលក់ទៅណាឥឡូវហ្នឹងប្រជាជនយើងឆ្ងាញ់ប៊ឺដែលមកពីមណ្ឌលគិរីជាងប៊ឺមកពីម៉ាឡេគឺមានតាំងពីដំឡូងជ្វារបស់ជប៉ុនមកលក់ច្រើនណាថ្លៃជាងគេបន្តិចតែដល់ពេលគិតរសជាតិវាឆ្ងាញ់ជាងគេដែរខ្ញុំក៏ស្លាប់ហូបដែរបាទដំឡូងជ្វារបស់ជប៉ុនច្រើនហើយឥឡូវហ្នឹងសក្តានុពលនៃការអភិវឌ្ឍនៅតំបន់ហ្នឹងគឺខ្លាំងជាងខាងយើងថាបានថាខ្លាំងជាងដីទលាយដីធំគេអាចធ្វើកសិដ្ឋានតាមបែបទំនើបបានប៉ុន្តែអ្វីទាំងអស់ហ្នឹងកើតឡើងដោយសារអីកើតឡើងដោយសារតែមានផ្លូវមានប្រព័ន្ធរដ្ឋបាលគ្រប់គ្រងច្បាស់លាស់បង្កើតទីផ្សារ
ឥឡូវនេះយើងអត់ប្រវាក់ទេចង់ទិញត្រីពីស្ទឹងត្រែងទាញទូរស័ព្ទមកណាដាក់មកគឺដឹកមកតង្កេះតង្កេះយកមកឲ្យក៏បានដែរអញ្ចឹងហើយអ្វីនេះគឺវាផ្សារភ្ជាប់ជីវិតមួយអ្នកស្រុកនៅខាងភូមិភាគឥសានរហូតមកដល់25ឆ្នាំឥឡូវ25ឆ្នាំណាគឺលែងដាច់ស្រយាលដូចមុនហើយគឺយើងផ្សារភ្ជាប់គ្នាហើយបើសិនជាអត់មានកិច្ចព្រមព្រៀង CLV នេះទេយើងអត់អាចអភិវឌ្ឍដល់ថ្នាក់ហ្នឹងទេហេតុដូចម្ដេចបានអញ្ចឹងពីព្រោះការរកស៊ីយើងណាចង់បានចំណេញយើងត្រូវការអីឲ្យផលិតកម្មយើងវាលបឿននឹងវាលឿនផលិតតម្លៃផលិតផលសម្រាប់វាកាន់តែទាបត្រូវការធម្មពលដល់ពេលត្រូវការធម្មពលអ្នកដែលគេអភិវឌ្ឍមុនយើងគេណាគេឡាវវៀតណាមគេលក់ភ្លើងឲ្យយើងដោយតម្លៃទាបអញ្ចឹងយើងចំណេញអាហ្នឹងយើងចំណេញអាហ្នឹងបើសិនជាយើងអោសភ្លើងយើងពីវារីអកេសនីភ្នំកំចាយរហូតទៅដល់ពុំវាអេសានវាឆ្ងាយណាស់ប៉ុន្តែយើងក៏កំពុងអភិវឌ្ឍនៅវារីអកេសនីរបស់យើងដែរបាទនេះគឺជារឿងមួយដែលសំខាន់ហើយម្យ៉ាងវិញទៀតក្នុងនាមជាប្រទេសដែលនៅភូមិផងរបងជាមួយឃើញថាបញ្ហាពីរយ៉ាងការថែទាំដល់សុខុមាលភាពនិងគ្រោះអាសន្នភ័យគឺបានយកចិត្តទុកដាក់សំខាន់ណាស់ការថែទាំសុខុមាលភាពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមើលឃើញថាប្រព័ន្ធគ្រប់គ្រងសុខុមាលភាពនៅឡាវនៅវៀតណាមនៅផ្នែកខាងហ្នឹងគេមានប្រៀបជាងយើងយើងគឺជាតំបន់ដាច់ស្រយាលយើងទើបតែអភិវឌ្ឍហេតុដូច្នេះគេមានមន្ទីរពេទ្យគេមានអីច្រើនអញ្ចឹងលោកតែងតែបានស្នើឲ្យភាគីវៀតណាមជួយគិតគូរថាតើធ្វើម៉េចណាផ្ដល់ឱកាសបើកព្រំដែនណាឲ្យប្រជាជនយើងដែលនៅភូមិភាគឥសានបើមានជំងឺអីលោកបានធ្វើដំណើរទៅព្យាបាលនៅប្រទេសវៀតណាមនៅប្រទេសឡាវណាហើយម្យ៉ាងវិញទៀតសំណើថាបើសិនជាអាចគឺមិនបាច់យកលុយទេចាត់ទុកដូចជាប្រជាជនខ្លួនឯងឬមួយក៏យកលុយដែរតែយកលុយតម្លៃមួយដូចប្រជាជនវៀតណាមដូចប្រជាជនឡាវនេះគឺជាការស្នើសុំរបស់ប្រមុខរាជរដ្ឋាភិបាលយើងហើយមែនប្រជាជននៅទីនោះនៅពេលដែលឈឺគឺគាត់ទៅចុះទម្រាំមកដល់ភ្នំពេញណាបើសិនជាស្ត្រីឈឺពោះឆ្លងទន្លេទៅមកដល់ភ្នំពេញឆ្លងតាមផ្លូវបានដែរអញ្ចឹងគឺវាផ្ដល់ភាពងាយស្រួលអញ្ចឹងហើយផែនការ CLV នេះគឺមិនមែនបាននេះថាដូចគេនិយាយថាកាត់ដីធ្វើរួមគ្នាទេគឺយើងផ្ដោតទៅលើកិច្ចការមួយចំនួនដូចជាការផ្សារភ្ជាប់សេដ្ឋកិច្ចដូចលើវិស័យសង្គមកិច្ចសុខុមាលភាពប្រជាជនបញ្ហាសន្តិសុខនឹងការពីជាតិហើយបញ្ហាគ្រោះអាសន្នភ័យបញ្ហាគ្រោះអាសន្នភ័យមានផ្ទុះឡើងពីរលើកដែលយើងមិនអាចដោះស្រាយបានទី1នៅឆ្នាំ2000ទឹកចំនួនបុកមកខ្លាំងនៅស្ទឹងត្រែងនៅពេលដែលបុកមកព្រោះអីនៅវៀតណាមដីខ្ពស់ជាងយើងអញ្ចឹងតកាលណាទឹកចំនួនធ្លាក់មកវាបុកមកខាងក្រោមខ្លាំងជាងដល់ពេលបុកមកខាងក្រោមខ្លាំងជាងវាដាច់យើងតំបន់មួយចំនួននៅក្នុងហ្នឹងมันអាចមកខាងយើងរំដោះខ្លួនមកបាននេះអញ្ចឹងត្រូវឡើងទៅលើវិញឡើងទៅលើដើម្បីរកកន្លែងទួលសុវត្ថិភាពដោយសារតែយើងមាន MOU CLV ហ្នឹងហើយវៀតណាមបានជួយសង្គ្រោះប
្រជាជនជាង300គ្រួសារណាបើកព្រំដែនឲ្យទៅនៅតំបន់ទួលសុវត្ថិភាពនៅលើទឹកដីវៀតណាមអស់រយៈពេល10ថ្ងៃ10ថ្ងៃមិនថាបាន10ថ្ងៃវាទឹកវាស្រកវិញគាត់អាចវិលត្រឡប់មកភូមិឃុំគាត់វិញបើមិនយយូរជាងហ្នឹងអាហ្នឹងទៅតាមការជាក់ស្ដែងហើយនៅឆ្នាំបើមិនខ្ញុំមិនច្រឡំទេ2017គឺនៅពេលហ្នឹងខ្ញុំបានទៅលេងកន្លែងល្បាក់ខោនមកដល់ភ្នំពេញវិញឬសូថាអូវារះកិសនីឡើងបានបាក់ហើយតែមុននឹងបាក់នៅពេលដែលមើលឃើញថាគ្រោះអាសន្នភ័យឡើងជូនតំណែងភ្លាមជូនតំណែងមកដល់កម្ពុជាដែលនៅខាងក្រោមហ្នឹងត្រូវតែរំដោះប្រជាជនរាប់ពាន់គ្រួសារណាដែលរស់នៅតាមដងទន្លេហើយបើសិនជាយើងគ្មានសហការគ្នាឲ្យបានរឹងមាំទេប្រជាជននឹងជួបនៅវិនាសកម្មមួយគឺការលិចទឹកមិនអាចសង្គ្រោះបានហើយជាប្រចាំណានៅលើស្មារតី CLV នេះការ MOU ការកិច្ចព្រមព្រៀងនៃការយោគយល់គ្នានេះគឺឡើងតែងតែផ្ដល់ព័ត៌មានព្រោះគេនៅលើយើងអំពីស្ថានភាពទឹកស្ថានភាពអាកាសធាតុអីគ្រប់បែបយ៉ាងអញ្ចឹងហេតុដូច្នេះហើយCLV នេះណាបងប្អូនយើងតែងច្រឡំថាអូដាក់ដីចូលគ្នាគេមានប្រជាជនច្រើនជាងគេប្រកាសជាមកនៅលើដីយើងគេយកដីយើងហ្នឹងមែនទេគឺយើងធ្វើនៅលើអវ័យដែលយើងជួយគ្នាក្នុងគ្រាអាសន្ននៅក្នុងតំបន់ដាច់ស្រយាលដើម្បីឲ្យតំបន់គេក៏អភិវឌ្ឍតំបន់យើងក៏អភិវឌ្ឍឲ្យប្រជាជនរស់នៅហ្នឹងហើយចំណែកដែនអធិបតេយ្យភាពគឺប្រទេសទាំង3ដូចខ្ញុំបានលើកពីលើឲ្យប្រឹងប្រែងដូចគ្នាឡាវក៏គេប្រឹងប្រែងកម្ពុជាក៏យើងប្រឹងប្រែងវៀតណាមក៏ប្រឹងប្រែងហើយជាពិសេសយើងខ្ញុំទៅព្រំដែនឆ្នាំ2012 2013 2017 2019ណាហើយបើនិយាយចំ2019លើខានទៅយូរនេះនៅពេលហ្នឹងកំពុងតែធ្វើផ្លូវតាមព្រំដែនគឺឃើញយុទ្ធជនកងវិស្វកម្មរបស់យើងគឺឈ្មោះឈ្មោះធ្វើនៅតាមបន្ទាត់ព្រំដែនឥឡូវយើងគិតមើលបើសិនជាធ្វើបន្ទាត់ខ្សែក្រវ៉ាត់ព្រំដែនចាក់ណាចាក់កស៊ូណាជាខ្សែក្រវ៉ាត់បើសិនជាមានណាគេរំលោភរំលងលើហ្នឹងយើងដឹងទេយើងប្រកាសជាដឹងគេមិនអាចរំលងមកលើខ្សែក្រវ៉ាត់ព្រំដែនគឺឈរនៅលើផ្លូវហ្នឹងគឺព្រំដែននៅក្បែរហ្នឹងបាទហើយម្យ៉ាងវិញទៀតផ្លូវនៅពេលទៅយើងអាចធ្វើដំណើរតាមផ្លូវទីផ្លូវតាមកវ៉ាត់ព្រំដែនក៏បានហើយផ្លូវសេដ្ឋកិច្ចក៏បានដែរបើផ្លូវសេដ្ឋកិច្ចអានឹងឆ្ងាយពីព្រំដែនបន្តិចនឹងសម្រាប់រថយន្តសម្រាប់កុងតឺន័រអីធំធំដឹកទៅជញ្ជូនធ្វើពាណិជ្ជកម្មតំណាក់តំណងគ្នាទៅវិញទៅមកអញ្ចឹងក្នុងរយៈពេល25ឆ្នាំនេះគឺប្រែមុខប្រែមាត់ខ្លាំងណាស់ដោយសារតែកិច្ចព្រមព្រៀង CLV នេះឥឡូវយើងនិយាយឲ្យខ្លីណាប្រជាជននៅខាងភូមិភាគអាសន្នគេប្រើអគ្គិសនីដូចយើងដែរនៃបន្ទុំសិនជាតែម៉ាស៊ីនបោកកាយបាទបាទលោកបណ្ឌិតអឺជុំវិញផែនការអភិវឌ្ឍកិច្ចព្រមព្រៀង CLV នេះដែរចំពោះក្រសែភ្នែកអន្តរជាតិវិញតើពួកគាត់ជួយយ៉ាងម៉េចដែរហើយវិនិយោគិនអន្តរជាតិបើពិតជាមានការកាត់ទឹកដីវាអាចនឹងបង្កជាចំនួននៅក្នុងតំបន់នោះឬក៏យ៉ាងណាតើវិនិយោគិនអន្តរជាតិព្រមមកបណ្ដាក់ទុននៅក្នុងតំបន់យើងទេហើយអន្តរជាតិស្ថាប័នធំធំដែលជួយទៅដល់គម្រោង CLV នេះដែលជួយអភិវឌ្ឍនៅក្នុងតំបន់នោះគេព្រមចាយលុយនៅក្នុងតំបន់នោះដែរទេរឿងដែនដីគឺជារឿងមួយដ៏ពិសិដ្ឋ
សម្រាប់ជាតិសាសនាដូចជាតិសាសនាដែរសម្រាប់ខ្មែរមិនថាក្រោមការដឹកនាំរបស់សម្ដេចហ៊ុនសែនឬមួយរបស់អ្នកណាហើយតែងតែគិតពីយើងទឹកដីហេតុដូច្នេះនៅពេលណាដែលមានបញ្ហារំលោភទឹកដីវាមិនអាចមានសន្តិសុខបានទេយើងមិនអាចដេកមើលណាសំបីឲ្យសម្ដេចមហាបវរធិបតីលោកថាឥឡូវឆ្នាំ2000ខាងមុខនេះ2027 2028ការបោះឆ្នោតនេះបើសិនជាទៅមើលទៅឃើញបាត់ដីណាកុំបាច់បោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាលោកណាច្បាស់ថាអ្វីដែលធ្វើនេះគឺដើម្បីការអភិវឌ្ឍហើយខ្ញុំបានជម្រាបហើយថាមិនមែនតែខាងយើងគេក៏ធ្វើដែរពីព្រោះព្រំប្រទល់มันអាចធ្វើឯកតោភាគីបានទេព្រំប្រទល់ត្រូវតែមានធ្វើដោយទ្វេភាគីបើសិនជាតំបន់ហ្នឹងជាតំបន់ទ្វេភាគីប៉ុន្តែយើងមានតំបន់ត្រីភាគីគេហៅថាតំបន់ត្រីកោន12កន្លែងកតុយនៀក1ហើយនឹងមុង3 1កតុយនៀកបានន័យថាវាជាប់នឹងឡាវផងជាប់វៀតណាមផងហើយនឹងជាប់កម្ពុជាយើងហើយចំណែកមុំ3បានន័យថាជាប់ឡាវផងជាប់ថៃផងហើយនឹងជាប់កម្ពុជាអញ្ចឹងទៅមើលចុះខ្ញុំទៅដល់ហើយអត់មានបង្វែរបង្វល់ទៅណាទេហើយម្យ៉ាងទៀតសម្ដេចអគ្គមហាសេនាបតីលោកជួនសែនលោកថាឥឡូវនឹងគាត់ដាក់ឲ្យសិក្សាអំពីគម្រោងធ្វើផ្លូវពីបានលុងទៅកតុយនៀកហើយគាត់សង្ឃឹមថាគាត់នឹងទៅឈរនៅកតុយនៀកពាក្យដែលថាទៅឈរនៅកតុយនៀកនេះបានន័យថានៅលើដែនដីដែលលើមាតុភូមិរបស់យើងទាំងអស់គ្នាក្នុងនាមជាថ្នាក់ដឹកនាំមួយគាត់នឹងទៅឈរនៅគ្រប់ទីកន្លែងដែលជាដែនដីអធិបតេយ្យភាពដែលជាមាតុភូមិរបស់យើងហេតុដូច្នេះការគិតគូរអំពីព្រំប្រទល់ការគិតគូរអំពីដែនអធិបតេយ្យភាពវានាំមកអីនាំមកនៅភាពច្បាស់លាស់មួយរវាងបណ្ដាប្រទេសជិតខាងគេក៏ត្រូវការយើងក៏ត្រូវការភាពច្បាស់លាស់នេះវាទទួលបានអីសន្តិសុខយើងអត់ឆ្លោះគ្នាហើយអាសន្តិសុខហ្នឹងគឺជាការតាក់ទាញអ្នកវិនិយោគពីបរទេសណាមានជប៉ុនមានបារាំងមានអាមេរិកណាមិនកាន់ក៏មានដាក់នឹងហ្នឹងដែរមានចិនណាវៀតណាមអាចមកកម្ពុជាកម្ពុជាអាចទៅវៀតណាមអាចទៅឡាវគឺបង្វល់សំខាន់លើអ្នកឯងមើលឃើញតើត្រង់កន្លែងណាដែលរដ្ឋអាចអនុញ្ញាតឲ្យអ្នកឯងវិនិយោគណាហើយវិនិយោគនៅក្នុងលក្ខខណ្ឌមួយដែលត្រូវគោរពច្បាប់ប្រទេសដែលជាសម័យខ្មែរយើងមានច្បាប់របស់យើងអ្នកឯងមកវិនិយោគណាត្រូវគោរពច្បាប់របស់ខ្មែរអ្នកឯងទៅវិនិយោគនៅវៀតណាមអ្នកឯងត្រូវគោរពច្បាប់របស់វៀតណាមអ្នកឯងទៅគោរពនៅឡាវត្រូវគោរពច្បាប់របស់ឡាវណាអានេះគឺជាដែនអធិបតេយ្យភាពខ្មែរក៏មិនអាចលូកដៃចូលវៀតណាមកើតវៀតណាមក៏មិនអាចលូកដៃចូលកម្ពុជាកើតហើយយើងមិនអាចលូកដៃចូលឡាវកើតដែរដូច្នេះ CLV នេះមិនមែនដាក់ដីរួមគ្នាទេគឺយើងកិច្ចសហប្រតិបត្តិការដើម្បីឲ្យតំបន់ទាំងអស់នោះវាមានហេដ្ឋារចនាសម្ព័ន្ធទំនាក់ទំនងគ្នាคล้ายទៅជាតំបន់អភិវឌ្ឍណាដើម្បីតាក់ទាញអ្នកវិនិយោគពីខាងក្រៅមិនមែនតែនៅក្នុងតំបន់យើងទេពីខាងក្រៅដូចខ្ញុំបានលើកឲ្យដូចជប៉ុនដែលជាប្រទេសចេញមុខជួយមុនគេមិនតែជួយតំបន់អភិវឌ្ឍCLV ហ្នឹងទេស្ពានម៉ាកាណូដែលជប៉ុនសង់ឲ្យយើងអត់យកលុយគឺគេមានទិសដៅមួយអភិវឌ្ឍឲ្យប្រទេសដូចប្រទេសយើងដូចប្រទេសផ្សេងដទៃទៀតដែលក្រីក្រជួបនឹងការលំបាកនិងសង្គ្រាមងើបពីសង្គ្រាមនឹងឲ្យវាងើបមុខឡើងតែកាលណា
សេដ្ឋកិច្ចវារុញទៅមុខតំបន់ហ្នឹងវាអភិវឌ្ឍបញ្ហាក៏វាកាត់បន្ថយដែរហើយមិនត្រឹមតែប៉ុណ្ណឹងទេជប៉ុនជួយបង្កើតវិទ្យាស្ថានស្រាវជ្រាវវិទ្យាស្ថានអភិវឌ្ឍនៅស្ទឹងត្រែងណានៅខេត្តដីទៀតអញ្ចឹងនេះគឺជាកម្មវិធីមួយជាលទ្ធផលនៅឆ្នាំជំទាវចោមនិមលបាននិយាយបើខ្ញុំមិនច្រឡំទេនៅឆ្នាំ2022គឺ GDP នៅក្នុងចំណូលប្រជាជនម្នាក់នៅឯតំបន់ភូមិភាគអេសានហ្នឹងគឺមាន1630ដុល្លារបើសិនជា1630ដុល្លារគិតទូទាំងប្រទេសជាប់លេខ4ចឹងបានន័យថាយើងមានខេត្តមួយចំនួនបានតិចជាងនៅក្នុងតំបន់ហ្នឹងឯងអញ្ចឹងបានន័យថាតំបន់ភូមិភាគអេសានកំពុងតែបដំប្រសងជាមួយនឹងខេត្តដីទៀតហើយបាទស្ដាប់តាមលោកបណ្ឌិតបកស្រាយគឺគម្រោង CLV គឺយើងមានផលវិជ្ជមានច្រើនហើយតាមរយៈគម្រោង CLV នេះដែរបាទធៀបទៅនឹងអតីតកាលនៃការអភិវឌ្ឍសម័យសង្គមរាស្ត្រនិយមដែលប្រកណាសុខភាពចាយប្រាក់យ៉ាងច្រើនដើម្បីរុញប្រជាពលរដ្ឋឲ្យទៅនៅតំបន់នោះហើយរហូតមកបន្តមកនៃការអភិវឌ្ឍតំបន់នោះតើមានការប្រែប្រួលខ្លាំងទេតាមរយៈគម្រោង CLV ដែលដាក់ចេញនៅឆ្នាំ1999នេះបើសិនជាយើងប្រៀបធៀបណាយើងមិនអាចបន្ទោសសម្ដេចព្រះនរោត្តមសីហនុបានទេលោកមានចក្ខុវិស័យមានមហិច្ឆតាចង់អភិវឌ្ឍតំបន់នឹងដែរប៉ុន្តែសភាពការមិនអំណោយឲ្យសភាពការមិនអំណោយឲ្យយ៉ាងម៉េចស្រុកកើតសង្គ្រាមណាអញ្ចឹងនៅពេលដែលសង្គ្រាមហើយយើងធ្វើអីអត់កើតទេឥឡូវតំបន់ CLV កំពុងតែរីកចម្រើនណាសង្គ្រាមផ្ទុះវើប៉ះគ្មានអ្នកណាគេចាប់អារម្មណ៍ទេនឹងខ្លាចទៅជាតំបន់ដាច់ស្រយាលដូចអតីតកាលវិញហើយអញ្ចឹងបានជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតលោកព្រួយបារម្ភខ្មែរមិនត្រូវបែកបាក់គ្នាទេការបែកបាក់ដោយការញុះញង់ពីប្រភពណាមួយគឺជាការបំផ្លាញជាតិអញ្ចឹងខ្មែរត្រូវតែឯកភាពគ្នារួមគ្នាដើម្បីអភិវឌ្ឍមិនសំខាន់ថាដីខ្មែរនៅកតុយនៀកនៅមុំបីនៅណាទេកន្លែងណាក៏ដោយយើងត្រូវតែអភិវឌ្ឍឲ្យខ្មែរយើងរីកចម្រើនគ្រប់កន្លែងដូចគ្នាប៉ុន្តែដើម្បីរីកចម្រើនកត្តាទី1សន្តិភាពកត្តាទី2លើកកម្ពស់អ្នកចេះអ្នកដឹងរបស់យើងឲ្យបានកាន់តែច្រើនដើម្បីកាន់ចកោតណាឧស្សាហកម្មពាណិជ្ជកម្មរបស់យើងឲ្យវារីកចម្រើននៅក្នុងផ្ទាល់ដៃរបស់យើងហើយចកាសពិតហើយដែនអធិបតេយ្យភាពគឺជារឿងមួយដែលសំខាន់ខ្ញុំលើករឿងមួយខ្ញុំចេះឆ្ងល់ហេតុមិនអីបានជាលោកសំរង្ស៊ីបង្កើតរឿងនឹងខាខាំងឲ្យដក CLV ខ្ញុំមិនមែនថាលោកមើលឃើញហ្នឹងទេប៉ុន្តែខ្ញុំលើកព្រឹត្តិការណ៍មួយនៅពេលប្រមាណឆ្នាំមុនគឺពួកក្រុមឧទាមនៃក្រុងជនជាតិដើមភាគតិចម៉ុងតាញ៉ាពួកហ្នឹងជាក្រុមឧទាមទេបាទហើយនៅពេលដែលធ្វើការចលាចលបះបោនៅក្នុងប្រទេសវៀតណាមក៏រត់មកពួននៅក្នុងតំបន់ភូមិភាគអេសានរបស់យើងអញ្ចឹងហើយតំមដោះស្រាយគឺតាំងតែងអញ្ចឹងយើងមិនចង់ឲ្យតំបន់ហ្នឹងคลายទៅជាតំបន់លាក់ខ្លួនរបស់ពួកឧទាមទេហើយកុំភ្លេចនៅឡើយក៏មានកម្លាំងឧទាមដែរគឺកម្លាំងវាំងប៉ាវវាំងប៉ាវហ្នឹងពីដើមគាត់ជា General ឧត្តមសេនីយ៍ណាកងទ័ពប្រឆាំងហើយក្រោយមកគាត់បានរកស៊ីជួញអាភៀនហើយមានកម្លាំងទ័ពរបស់គាត់ហេតុដូច្នេះ
ឡាវក៏គេព្រួយបារម្ភដែរអំពីសកម្មភាពរបស់ពួកវ៉ាងប៉ាវនឹងដែលជួញដូរផងធ្វើសកម្មភាពអក្រិតកម្មផ្សេងផ្សេងធ្វើតែបិទតែអឺឧត្តមសេនីយ៍វ៉ាងប៉ាវគាត់បានទទួលអនិច្ចកម្មហើយណាប្រហែលឆ្នាំនឹងក៏ប៉ុន្តែក្រមនឹងគឺមិនទាន់អស់នៅឡើយទេអញ្ចឹងការបង្កើតតំបន់មួយដែលនៅឆ្ងាយដាច់ស្រយ៉ាលគឺជារឿងមួយដែលជាការព្រួយបារម្ភជាកលែងលាក់ខ្លួនពួនអាត្មារបស់ពួកអក្រិតជនផ្សេងផ្សេងគឺយើងមិនត្រូវឲ្យបង្កើតឡើងទេអាហ្នឹងបានคล้ายទៅជាផ្កាភ្លើងធ្វើឲ្យឆេះប្រទេសមួយទាំងមូលបាទតើតើបើនិយាយពីការលើកឡើងរបស់ក្រមប្រឆាំងមួយចំនួនវិញតើដែលថាវាជាទឹកព្រមព្រៀងមួយដែលធ្វើឲ្យខាតប្រយោជន៍ជាតិបាត់បង់ទឹកដីជាតិតើការលើកឡើងរបស់ពួកគាត់នឹងវាទុយទៅនឹងការពិតដែលបានកើតឡើងនៅតំបន់នោះឬក៏យ៉ាងណាហើយការលើកឡើងនេះគឺវាផ្ដល់ផលចំណេញអ្វីខ្លះទៅដល់ប្រទេសជាតិក៏ដូចជាមនុស្សក្រុមណាមួយដែរឥឡូវភៀមមើលតើគេលើកឡើងគេអង្គុយនៅណាគេអង្គុយនៅជប៉ុនគេអង្គុយនៅអាមេរិកគេអង្គុយនៅបារាំងហើយគេចោទថាតំបន់ហ្នឹងអត់អភិវឌ្ឍឥឡូវចង់ដឹងការពិតទៅឲ្យដល់មើលអ្វីដែលខ្ញុំនិយាយនេះខ្ញុំនិយាយនេះគឺខ្ញុំទៅដល់ទៅជាច្រើនលើកណាសង្គ្រប់កន្លែងបើនិយាយចំទៅខ្សែក្រវ៉ាត់ព្រំដែនមិនមែនធ្វើតែតំបន់ភូមិភាគអេសានធ្វើជុំវិញទាំងអស់មកប្រទេសកម្ពុជាបាទអានេះខ្ញុំនិយាយតែភូមិភាគអេសានគឺរដ្ឋអំណាចរបស់យើងណាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលសម្ដេចអគ្គមហាសេនាបតីនាយឧត្តមសែនបន្តទៅដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានគិតគូរគិតគូអំពីមាតុភូមិរបស់យើងត្រូវការអភិវឌ្ឍគ្រប់កន្លែងទាំងអស់គិតគូអំពីដែនអធិបតេយ្យភាពអញ្ចឹងក្នុងរយៈពេល25ឆ្នាំនេះយើងមិនបាច់តែមើលអីទេយើងមើលផ្លូវផ្លូវណាខ្លះផ្លូវជាតិលេខ7ទៅរហូតទៅដល់ធ្លាយទៅដល់ស្នួលចេញពីស្នួលយើងទៅមណ្ឌលគិរីចេញពីមណ្ឌលគិរីយើងទៅរតនគិរីស្អាតស្អាតដែរផ្លូវនឹងស្អាតមែនទែនណាឡើងភ្នំចុះភ្នំហើយយើងទៅដល់ស្ទឹងត្រែងបកពីស្ទឹងត្រែងឡើងស្ពានឆ្លងស្ពានហ្នឹងស្ពាននេះក៏ជាឆ្លងកាត់ទលីមេគង្គគឺទៅព្រះវិហារឆ្លងកាត់ទលីសេសានគឺយើងទៅព្រំដែនឡាវហើយផ្លូវទាំងអស់ហ្នឹងវាមានបែងចែកទៀតទៅគ្រប់កន្លែងទាំងអស់ឃើញទេអញ្ចឹងបើសិនជាអត់មានការអភិវឌ្ឍអត់មានផ្លូវទាំងអស់ហ្នឹងទេអត់មានផ្លូវទាំងអស់ហ្នឹងទេហើយម្យ៉ាងវិញទៀតផ្លូវតាមទល់ដែនគឺធ្វើអែបនឹងព្រំប្រទល់នឹងតែម្ដងដើម្បីការពារដែនអធិបតេយ្យភាពរបស់យើងហើយជីវភាពរបស់ប្រជាជនក៏ខុសប្លែកពីមុនដោយខ្ញុំបានជម្រាបហើយណាមិនខុសប្លែកពីប្រជាជនដែលរស់នៅតំបន់កណ្ដាលប៉ុណ្ណាទេណាហើយម្យ៉ាងវិញទៀតឥឡូវនេះគឺមានសន្តាគារមាន resort ល្អល្អទំនើបដែលយើងអាចទៅនៅបើទៅមណ្ឌលគិរីចង់ទៅ resort ដែលខ្ពស់ជាងគេបំផុតចៃលោយើងប្របាកកក់ទៀតទៅកក់យូរថ្ងៃមិនបានកន្លែងដែលនៅចិត្តទៅខាងដាក់ដាំណាយើងទៅផ្លូវទៅខាងដាក់ដាំទៅនៅខាងឆ្វេងដៃឡើងទៅគឺ resort ដែលខ្ពស់ជាងគេបំផុតនៅក្នុងមណ្ឌលគិរីដូច្នេះការអភិវឌ្ឍនៅនឹងផ្នែកហ្នឹងអាហ្នឹងហើយគឺជាលទ្ធផលគឺជាលទ្ធផលហើយសួរថាបងប្អូនដែលនៅស្រុកក្រៅក៏ប្រហែលជាមកទិញដីច្រើនដែរទិញដីនៅមណ្ឌលគិរីរតនគិរី
ហើយបើសិនជា CLV នេះរំកិលទៅមុខបន្តិចទៀតគឺដល់ដំណាក់កាលមួយដែលកម្លាំងរបស់ខ្លួនកំពុងតែរុញទៅមុខហើយហើយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកលើកឡើងហើយនៅម្ដុំស្នួលមិនដឹងកន្លែងណាពិតប្រាកដទេខ្ញុំមិនហ៊ានថាព្រោះខ្លាចផ្ទុះរឿងតម្លៃថ្លៃដីនឹងធ្វើតំបន់សេដ្ឋកិច្ចពិសេសដូចជានៅភ្នំពេញដូចជានៅស្វាយរៀងដូចជានៅកំពង់សោមធ្វើតំបន់សេដ្ឋកិច្ចពិសេសណានៅតំបន់ហ្នឹងដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាជនតាមរយៈបង្កើនការងារពលកម្មនោះឲ្យបានកាន់តែច្រើនទៀតហើយនឹងការនាំចេញនៃផលិតផលរបស់កម្ពុជានឹងទៅក្រៅប្រទេសឲ្យបានកាន់តែច្រើនទៀតអញ្ចឹងអ្វីដែលគាត់នៅខាងក្រៅគាត់និយាយបាទគឺអរគុណណាស់ដែលព្រួយបារម្ភពីរឿងបាត់ដីប៉ុន្តែអាជាក់ស្ដែងបើសិនជាយើងបាត់ដីទុកអាហ្នឹងចោលវារឹតតែងាយបាត់ទៅទៀតអញ្ចឹងទាល់តែយើងអភិវឌ្ឍនៅក្នុងដៃរបស់យើងនៅក្នុងដៃរបស់យើងណាប្រព័ន្ធរដ្ឋបាលឥឡូវយើងមើលណាអាចទៅសម្ភាសជាមួយច ਵਾਈ ខេត្តមួយណាក៏បានណាច ਵਾਈ ខេត្តកាចេះរតនគិរីមណ្ឌលគិរីស្ទឹងត្រែងគឺគាត់ក្តាប់សភាពការខេត្តរបស់គាត់បានល្អណាហើយបើច ਵਾਈ ខេត្តរតនគិរីគាត់ញឹមញែមពីរឿងសុបាយចិត្តនិងអភិវឌ្ឍតំបន់កំសាន្តឲ្យបានកាន់តែច្រើនថែមទៀតដើម្បីតាក់ទាញទេសចរពីកណ្ដាលនឹងទៅឲ្យបានកាន់តែច្រើនប៉ុន្តែនិយាយចំទៅភាថ្ងៃបុណ្យបើសិនជាយើងអត់កក់កន្លែងនៅមុនអត់មានទេណាអញ្ចឹងអ្នកដែលនៅខាងកណ្ដាលនឹងកំពុងពេញនិយមទៅភូមិភាគឥសានដែរអ្នកដែលនៅខាងឯនីសមុទ្រក៏អញ្ចឹងដែរលើកលែងតែប្រមាណអ្នកដែលស្រែកឃោសនាហ្នឹងតាដែលអត់ព្រមទៅស្រែកតែពីនាយមកហើយបើសិនជាស្រឡាញ់ទឹកដីទេទៅឲ្យដល់មើលឲ្យឃើញអាហ្នឹងបានជាព័ត៌មានពិតដែលអាចទទួលយកបានបាទបាទអរគុណលោកបណ្ឌិតជាចុងក្រោយសម្រាប់លោកបណ្ឌិតតោះទស្សនៈលោកបណ្ឌិតតោះជុំវិញការអភិវឌ្ឍគម្រោង CLV នេះទៅថ្ងៃអនាគតប្រសិនបើมันមានការប្រែប្រួលអ្វីទេតើតំបន់នោះវានឹងក្លាយជាតំបន់អ្វីមួយដែលលេចធ្លោខ្លាំងនៅអាស៊ីអាគ្នេយ៍យើងឬក៏យ៉ាងណាខ្ញុំមើលឃើញខ្ញុំនិយាយពីដើមទីហើយតំបន់នេះគឺជាតំបន់កសិកម្មទំនើបដីធំដីល្អហើយអាកាសធាតុវាអំណោយផលទៅលើដំណាំផ្សេងៗណាដែលយើងដាំនៅខាងកណ្ដាលនេះអត់បានទេណាយើងដាំនៅខាងហ្នឹងបានយើងអាចដាំអី Strawberry ក៏អាចដាំបានណាសំបីតបឺហ្នឹងក៏ដាំទៅឆ្ងាញ់ជាងគេណាតលងណាម្រេចណាគ្រប់បែបយ៉ាងនៅខាងតំបន់ហ្នឹងអញ្ចឹងគឺជាតំបន់កសិកម្មមួយដ៏ទំនើបទន្ទឹមនឹងនេះកសិកម្មវាទៅមុខហើយរ៉ៃណាឥឡូវនេះគឺក្រុមហ៊ុនអូស្ត្រាលីកំពុងតែធ្វើរ៉ៃហើយជារៀងរាល់ឆ្នាំតែងតែមានទិន្នន័យប្រកាសតាមបណ្ដាញព័ត៌មានថាឆ្នាំនេះបានប្រមាណឆ្នាំនោះបានប្រមាណនេះគ្រាន់តែជាការចាប់ដើមរ៉ៃនៅខាងភូមិភាគឥសាននឹងគឺច្រើនណាស់ណាអញ្ចឹងយើងមើលឃើញថាកន្លែងនេះនឹងទៅជាកន្លែង resort សម្រាប់កំសាន្តជាកន្លែងមជ្ឈមណ្ឌលពាណិជ្ជកម្មមិនមែនសម្រាប់តែប្រទេសយើងទេសម្រាប់ប្រទេសទាំង3ហ្នឹងហើយនឹងតាក់ទាញនឹងអ្នកវិនិយោគមកពីខាងក្រៅឆ្ងាយធ្វើឲ្យតំបន់នេះរីកចម្រើនគ្រាន់តែ20ឆ្នាំ25ឆ្នាំឥឡូវយើងគិតមើល
តាំងពីតំបន់មួយជាទីរហោឋានណាឥឡូវទៅជាតំបន់មួយដេញតន់អ្នកនៅកដាលជួយទៅថ្ងៃមុខទៀតណាខ្ញុំសង្ឃឹមថានឹងអាចលឿនពីព្រមមូលដ្ឋាននៃការអភិវឌ្ឍនៅទីនោះខ្លាំងបាទបាទអរគុណលោកបណ្ឌិតដោយសារពេលវេលាយើងមានកំណត់ពីកម្មវិធីក៏ឈានមកដល់ទីបញ្ចប់ប៉ុន្តែជាចុងក្រោយរូបខ្ញុំនិងក្រុមការងារក៏ដូចជាលោកបណ្ឌិតរួមទាំងពលរដ្ឋជាច្រើននៅក្នុងខេត្តរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងស្រែងរបស់យើងដែលស្ថិតនៅភាគឦសានស្ថិតនៅក្នុងគម្រោងអភិវឌ្ឍន៍ CLV ក៏ចង់សំណូមពរឲ្យប្រជាពលរដ្ឋទាំងអស់បានទៅទស្សនាទៅកំសាន្តនៅទីនោះឲ្យបានច្រើនកុះករទី1គឺដើម្បីជាសក្ខីភាពក្នុងការបញ្ជាក់ថាកម្ពុជាមិនបានកាត់ទឹកដីឬក៏ធ្វើអ្វីមួយដែលធ្វើឲ្យខាតប្រយោជន៍ដល់ជាតិមួយទៀតគឺក៏អាចជួយពួកគាត់នៅក្នុងការបង្កើនជីវភាពរស់នៅកាន់តែប្រសើរជាងមុនតែបាទបាទអរគុណទស្សនិកជនទីមេត្រីពីកម្មវិធីក៏ឈានមកដល់ទីបញ្ចប់សម្រាប់ពេលនេះខ្ញុំបាទរួមនឹងលោកបណ្ឌិតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា